វីឡូឌីមៀសេឡែនស្គីថ្លែងនៅក្នុងដំណើរទស្សនកិច្ចនៅសាធារណរដ្ឋឆែកបានអំពាវនាវទៅកាន់សហរដ្ឋអាមេរិកនៅក្នុងការស្នើសុំអាវុធបាញ់ចម្ងាយឆ្ងាយពីសហរដ្ឋអាមេរិកដែលលោកបានលើកនៅហេតុផលថាបើសិនជាគ្មានអាវុធចម្ងាយឆ្ងាយពីសហរដ្ឋអាមេរិកនោះទេនោះគឺពិបាកនៅក្នុងការប្រយុទ្ធគ្នាជាមួយនឹងប្រទេសរុស្ស៊ីណាស់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ដែលបានចេញផ្សាយនៅថ្ងៃទី7ខែកក្កដាឆ្នាំ2023កំឡុងការបំពេញទស្សនកិច្ចនាថ្ងៃសុក្រសប្តាហ៍នេះនៅឯសាធារណរដ្ឋឆែកប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយថាទីក្រុងគៀវត្រូវការជាចាំបាច់នូវអាវុធប្រភេទរយៈចម្ងាយឆ្ងាយពីសហរដ្ឋអាមេរិកដើម្បីយកទៅប្រយុទ្ធតទល់ជាមួយកងកម្លាំងរុស្ស៊ីដែលបាននឹងកំពុងបន្តការឈ្លានពាននៅក្នុងប្រទេសរបស់លោកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី7ខែកក្កដាឆ្នាំ2023ថ្លែងក្នុងសន្និសីទសារព័ត៌មានរួមគ្នាមួយជាមួយនាយករដ្ឋមន្ត្រីលោក Peter Filler លោក Zelensky បានលើកឡើងយ៉ាងដូចនេះថាដោយពុំមានអាវុធរយៈចម្ងាយឆ្ងាយគឺយើងមិនត្រឹមជួបការលំបាកក្នុងការអនុវត្តបេសកកម្មវាលុកប៉ុណ្ណោះទេតែក៏ពិបាកក្នុងការធ្វើប្រតិបត្តិការការពារទប់ទល់ផងដែរចំបងបំផុតគឺពួកយើងចង់និយាយអំពីប្រព័ន្ធអាវុធចម្ងាយឆ្ងាយជាមួយសហរដ្ឋអាមេរិកហើយឥឡូវនេះគឺវាអាស្រ័យទៅលើពួកគេតែឯងសុទ្ធសាធគូបញ្ជាក់ថាវត្តមានរបស់លោក Zelensky នៅទីក្រុង Prag គឺជាផ្នែកនៃដំណើរចេញបំពេញទស្សនកិច្ចរបស់លោកនៅឯក្រៅប្រទេសមុនការបើកកិច្ចប្រជុំកំពូលនាសប្តាហ៍ក្រោយរបស់អង្គការ NATO នៅលីតុយអានីជាទីដែលលោកបានទទូចឲ្យបក្សសម្ព័ន្ធយោធាលោកខាងលិចមួយនេះចាត់វិធានការរឹងមាំនិងជាក់ស្ដែងពាក់ព័ន្ធសមាជិកភាព NATO សម្រាប់អ៊ុយក្រែនមិនតែប៉ុណ្ណោះនៅទីក្រុងប្រាក់លោកប្រធានាធិបតីអ៊ុយក្រែនក៏បានអំពាវនាវឲ្យចាប់ផ្ដើមកិច្ចពិភាក្សាអំពីការចូលជាសមាជិកសហភាពអឺរ៉ុបនៅក្នុងឆ្នាំនេះផងដែរសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំចៅមកណែនាំអំពី9 cream ដែលជាផលិតផលរបស់ Brilliant Skin Care ហើយអត្ថប្រយោជន៍របស់9 cream មកបងប្អូនទាំងអស់គ្នាគឺមានអត្ថប្រយោជន៍ច្រើនមែនទែនគឺវាជួយទៅដល់បញ្ហាស្បែកមុខរបស់បងប្អូនទាំងអស់គ្នាដែលមានបញ្ហារោលឲ្យខ្មៅទៅសៃក្រហមជុំរិសាកម្ដៅថ្ងៃឬក៏ជុំរិសាតកណ្ដាលកូនអីហ្នឹងគឺ Day cream របស់យើងគឺជួយព្យាបាលឲ្យស្បែកមុខរបស់បងប្អូនទាំងអស់គ្នាមានសភាពតឹងណែននិងមិនរលោងជាងមុនជាពិសេសសារធាតុនៅក្នុងនេះគឺមានសារធាតុ collagen និងសារធាតុសកម្មជាច្រើនដែលជួយពង្រឹងឲ្យស្បែកមុខរបស់បងបងទាំងអស់គ្នាហ្នឹងកាន់តែក្មេងជាងវ័យហើយវាការប្រើប្រាស់រត់តងាយស្រួលទៀតគឺយើងគ្រាន់តែធ្វើការលាបក្នុងបរិមាណសមល្មមលើផ្ទៃមុខរបស់យើងហើយធ្វើការតបថ្នមថ្នមគឺជាការស្រេចហើយមួយវិញទៀតតម្លៃរបស់វាគឺតែសមរម្យទៀតបងបងទាំងអស់គ្នាទិញនេះក្នុងពេលនេះគឺតម្លៃរបស់ Nine Cream យើងគឺមានតម្លៃត្រឹមតែ26ដុល្លារទេបងបងហើយបងបងទិញក្នុងពេលនេះគឺយើងនឹងមានការថែមជូននៅម៉ាក់ collagen បិទមុខរបស់យើងដែលនាំចូលមកពីប្រទេសកូរ៉េដូចគ្នាគឺមួយស្លឹកនេះភ្លាមៗតែម្ដងហើយការថែមជូននេះគឺនឹងមានពេលកំណត់អញ្ចឹងបងៗទាំងអស់គ្នារួមរងកំងឡើងបងៗដើម្បីកុំឲ្យអាកាសរបស់យើងនេះកន្លងផលិតសាសណា